녹음 시작하고 우리 이제 시작하겠습니다. 우리 오늘 로마서 24강 마지막 강입니다. 네. Chúng dương cho hiện mấy dương cho mê riêng rôm mà dương thì mà đón dương mê riêng thì mà phải buồn mê riêng trong cào hơi dương chọc anh mê riêng rôm 믿음에서 믿음으로 우리 로마서 배웠습니다. dương ai riêng của mê rôm ở mê riêng rôm mà dương cứ bật thiên là bắt thôm mà dương cứ thật đời xa sự cây chùm nước hay ở ban sự cây chùm nước. 네, 오늘은 끝까지 믿음에 서서 복음을 지키라라는 내용입니다. Chúng ở chùm nọ bật thiên là bắt bao dương ngày nâng cứ tha cho mom không chùm nước hai ca pi cầm nâng lọ đó trong mình chọc. 로마서 11장입니다. Dương nâng mơ ở bắt bao dương cứ chùm bục thì đọc muối. Kho ti muối đó kho ti trong cõi 30 tiếng ở dương an tam lệ riêng là dương chố nhưng an muốn tóm mạng ra đối với nhóm số thà ta pre ban bọc chào và chia riêng rồi bọc pre ong rứ mình men đối với nó tê bất luôn nhóm toa có chia sẻ Israel đây cứ chia bút bông lộc Abraham cao không cô sầm pon Benjamin ព្រះមិនបានបោះបង់ចោលប្រជារាស្ត្ររបស់ព្រះអង្គដែលទ្រង់ស្គាល់ជាមុននោះឡើយតើអ្នករាល់គ្នាមិនជ្រាបសេចក្តីដែលគម្ពីរថ្លែងពីលោកអេលីយ៉ាពីដំណើរដែលលោកទូលអង្វរដល់ព្រះទាស់នឹងសាសអ៊ីស្រាអែលទេឬលោកទូលថា nhau mà cha បាទ ao ព្រះអង្គម្ចាស់អើយគេបានសម្លាប់ពួកហារ៉ារបស់ព្រះអង្គរលំអាសនារបស់ព្រះអង្គសល់តែទូលបង្គំម្នាក់ប៉ុណ្ណោះហើយគេរកសម្លាប់ទូលបង្គំទៀតលាក់ bác là ប៉ុន្តែតើព្រះឆ្លើយតបនឹងលោកវិញដូចម្ដេចព្រះអង្គមានព្រះបន្ទូលថាយើងបានទុកមនុស្ស 7,000 នាក់សម្រាប់យើងជាអ្នកដែលមិនបានលុតជង្គង់ថ្វាយបង្គំព្រះបាលឃើញថាលេខ ដូច្នេះសប្តាហ៍ថ្ងៃនេះក៏មានសំណល់មនុស្សដែលព្រះអង្គបានជ្រើសរើសដោយព្រះគុណដែរ tím bắt lưới bông 알지? ដូច្នេះតើមានណាប៉ុន្តែប្រសិនបើព្រះអង្គជ្រើសរើសដោយសារព្រះគុណនោះមិនមែនដោយការអាងប្រព្រឹត្តទៀតឡើយពុំនោះទេព្រះគុណលែងជាព្រះគុណទៀតហើយ មែន ដូច្នេះតើដោយមិនដេចទៅវិញអ្វីដែលសាសអ៊ីស្រាអែលស្វែងរកនោះគេមិនបានទេតែពួករើសតាំងរកបានសេចក្តីនោះវិញហើយពួកអ្នកឯទៀតព្រះអង្គធ្វើឲ្យមានចិត្តដឹងរូប ដូចមានសេចក្តីចាញ់ទុកមកថាព្រះបានប្រទានឲ្យគេមានវិញ្ញាណស្ពឹកមានផ្នែកដែលមើលមិនឃើញនិងត្រចៀកដែលស្ដាប់មិនឮរហូតដល់សប្តាហ៍ថ្ងៃនេះ មិញចំពោះមក 11 ព្រះបាទដាវីតថ្លែងថាសូមឲ្យតុរបស់គេត្រឡប់ទៅជាអង្គប់និងជាអន្ទាក់ជាហេតុឲ្យគេចំពុបដួលហើយជាសំណងដល់គេចុះ ឲ្យភ្នែកគេត្រូវ ឲ្យភ្នែកគេត្រូវងងឹតមើលមិនឃើញហើយឲ្យខ្នងគេកង់រហូតទៅ ដូច្នេះខ្ញុំសួរថាតើគេបានជំពប់ដើម្បីឲ្យដួលរហូតឬទេមិនមែនដូច្នោះទេគឺដោយសារការជំពប់ដួលរបស់គេការសង្គ្រោះបានទៅដល់ពួកសាសដតីដើម្បីធ្វើឲ្យសាសអ៊ីស្រាអែលច្រណែន ដូច្នេះបើការចម្ពុះដួលរបស់គេជាសេចក្តីជំរឿសដល់ពិភពលោកហើយសេចក្តីអន់ថយរបស់គេជាសេចក្តីជំរឿសដល់ពួកសាសនាដតីនោះតើសេចក្តីជំរឿសរបស់ពួកគេនឹងកាន់តែពោពេញយ៉ាងណាទៅទៀត ឥឡូវនេះខ្ញុំនិយាយទៅកាន់បងប្អូនជាសាសដតីហើយដោយព្រោះខ្ញុំជាសាវកដល់សាសដតីបានជាខ្ញុំដំកើងការងាររបស់ខ្ញុំ ដើម្បីឲ្យជនរួមជាតិរបស់ខ្ញុំចំណែននិងដើម្បីសង្គ្រោះអ្នកខ្លះក្នុងចំណោមពួកគេ ដ
គាត់បើការបោះបង់ចោលរបស់គេជាការផ្សះផ្សាដល់ពិភពលោកទៅហើយចុះចំណងបើការទទួលរបស់គេនោះនឹងបានជាយ៉ាងណាទៅបើមិនមែនជាជីវិតដល់រស់ពីស្រាប់ឡើងវិញទេឬ ប្រសិនបើម្សៅមួយក្តាប់ដែលបានស្វាយជាផលដំបូងបរិសុទ្ធនោះដុំទាំងមូលក៏បរិសុទ្ធហើយប្រសិនបើឫសបរិសុទ្ធនោះមែកក៏បរិសុទ្ធដែរ ប៉ុន្តែបើមេឃខ្លះត្រូវកាច់ចេញឯអ្នកវិញដែលជាពន្លកអូលីវព្រៃត្រូវគេយកមកបំបៅនៅកណ្ដាលមេឃទាំងនោះដើម្បីស្រូបយកពីជាតិពីដើមអូលីវស្រុក នោះមិនត្រូវអួតនឹងមែកទាំងនោះឡើយតែបើអ្នកអួតត្រូវដឹងថាមិនមែនអ្នកទេដែលចិញ្ចឹមឫសគឺឫសវិញទេតើដែលចិញ្ចឹមអ្នក ត្រូវហើយព្រះអង្គកាត់ចេញអូដូ ដូ ច្ ច្នេះ នេះអ្នកនឹងនិយាយថាព្រះបានកាន់មែនទាំងនោះចេញដើម្បីយកខ្ញុំទៅបំបៅជំនួស ត្រូវហើយព្រះអង្គកាត់ចេញដោយព្រោះគេមិនជឿឯអ្នកវិញនៅជាប់បានដោយសារតែអ្នកមានជំនឿប៉ុណ្ណោះដូច្នេះមិនត្រូវឆ្មើងឆ្មៃឡើយតែត្រូវកោតខ្លាចវិញ21មេង ត្បិតបើព្រះមិនបានសំចៃទុកមេឃពីកំណើតទៅហើយនោះក្រែងព្រះអង្គមិនបានសំចៃទុកអ្នកដែរ ដូច្នេះចូលពិចារណាមើលសេចក្តីសប្បុរសនិងសេចក្តីត្បិតត្បៀតរបស់ព្រះចុះគឺទ្រង់ត្បិតត្បៀតចំពោះអស់អ្នកដែលដួលតែមានព្រះハរតីសប្បុរសចំពោះអ្នកដរាបណានៅជាប់នឹងសេចក្តីសប្បុរសរបស់ព្រះអង្គពុំនោះអ្នកក៏នឹងត្រូវកាត់ចេញដែរ ឯសាសអ៊ីស្រាអែលទាំងនោះក៏ដូច្នោះដែរបើគេបោះបង់ចិត្តមិនជឿនោះចោលនោះព្រះនឹងបំបើគេវិញត្បិតព្រះអង្គមានអំណាចនឹងបំបើគេជាថ្មីបាន ត្បិតបើអ្នកជាដើមអូលីវព្រៃពីកំណើតហើយព្រះអង្គបានកាត់យកមកបំបៅនឹងដើមអូលីវស្រុកដែលមិនមែនជាដើមកំណើតដូច្នេះទៅហើយនោះចំណងបើមេឃកំណើតទាំងនោះតើព្រះអង្គនឹងបំបៅជាប់នឹងដើមកំណើតរបស់ខ្លួនវិញលើសជាងអំបានបានទៅទៀត បងប្អូនអើយខ្ញុំមិនចង់ឲ្យអ្នករាល់គ្នាល្ងងអំពីអាចកំបាំងនេះទេក្រែងអ្នករាល់គ្នាស្មានថាខ្លួនឯងមានប្រាជ្ញាគឺថាសាសអ៊ីស្រាអែលមួយចំនួនកើតមានចិត្តរឹងរូសរហូតទាល់តែសាសដតីបានចូលមកគ្រប់ចំនួន ពេលនេះទើបសាសនាអ៊ីស្រាអែលទាំងអស់នឹងបានសង្គ្រោះដូចជាមានសេចក្តីចែងទុកមកថាព្រះអង្គដែលរំដោះនឹងចេញពីក្រុងអ៊ីវទ្រង់នឹងដកសេចក្តី ទល់ល្មើស ទល់ល្មើសចេញពីពួកយ៉ាកូបទៅ នេះហើយជាសេចក្តីសញ្ញាដែលយើងតាំងជាមួយគេនៅពេលយើងដកយកអំពើបាបរបស់គេចេញនឹងគេអានថាថ្មិលណា បើគិតតាមដំណឹងល្អគេជាត្រូវរបស់ព្រះដើម្បីជាប្រយោជន៍ដល់អ្នករាល់គ្នាតែបើគិតតាមការរើសតាំងវិញនោះគេជាស្ងួនគ្នាដោយព្រោះពួកបុព្វបុរសរបស់គេ បិទអំណោយទាននឹងការត្រាស់ហៅរបស់ព្រះនោះមិនប្រែប្រួលឡើយ 30 កូនរត់តាមមិនប្រែ បត់ដូចដែលពីដើមអ្នកដកគ្នាមិនបានស្ដាប់បង្គាប់ព្រះតែឥឡូវនេះបានទទួលសេចក្តីមេត្តាករុណាដោយព្រោះអ្នកទាំងនោះមិនស្ដាប់បង្គាប់ជាយ៉ាងណា អ្នកណារត់តាច់បាត់ទេ នោះការដែលគេមិនស្ដាប់បង្គាប់នៅពេលនេះគឺដើម្បីឲ្យគេបានទទួលសេចក្តីមេត្តាករុណាដោយសារសេចក្តីមេត្តាករុណាដែលទ្រង់បានផ្ដល់មកអ្នករាល់គ្នាយ៉ាងនោះដែរ អាមែន ព្រះបាន ព្រះបានទៅ បិទព្រះបានបង្ខំឲ្យមនុស្សទាំងអស់ជាប់នៅក្នុងការមិនស្ដាប់បង្គាប់របស់គេដើម្បីឲ្យព្រះអង្គបានសម្ដែងសេចក្តីមេត្តាករុណាដល់បងមើលអត់ឃើញខ្ញុំ គ្រប់គ្នា ដល់មនុស្សគ្រប់គ្នា ខ្ញុំមើលអត់ឃើញដោយសារតែ
វាលោត អឺណព្រះハរតីទូលាយប្រាជ្ញានិងព្រះតម្រិះរបស់ព្រះជ្រៅណាស់ទេតើការសម្រេចរបស់ព្រះអង្គតើអ្នកណាអាចស្វែងយល់បាន ហើយផ្លូវរបស់ព្រះអង្គតើអ្នកណាអាចស្វែងរកបាន បាត់តើអ្នកណាបានស្គាល់គំនិតរបស់ព្រះអម្ចាស់ឬតើអ្នកណាបានធ្វើជាអ្នកជួយគំនិតដល់ព្រះអង្គ អាមែន តើអ្នកណាបានថ្វាយអ្វីមួយដល់ព្រះជាមុនដើម្បីឲ្យព្រះអង្គស្ទប់ស្នងវិញ បទអ្វីៗទាំងអស់សុទ្ធតែមកពីព្រះអង្គដោយសារព្រះអង្គហើយសម្រាប់ព្រះអង្គសូមលើកដំកើងសេចក្តីល្អរបស់ព្រះអង្គអស់កលជានិច្ចអាមែន អាមែន 네. 네, 로마서는 16장까지 있습니다. ក្នុងគម្ពីររ៉ូមដើមឡើយមាន16ចំពោះ 네, 우리는 11장까지만 배울 거예요. ក៏ប៉ុន្តែយើងរៀនត្រឹមខទី10ទៅចំពោះទី11ទេ 1장부터 11장까지는 바울이 교리, 즉 기독교의 그런 복음에 대해서 설명을 한 내용이고요. ពីខទី1ដល់ខទី11ហ្នឹងគឺលោកប៉ូលក៏បានបញ្ចូលអំពីគោលលទ្ធិរបស់គ្រិស្តសាសនាគឺនិយាយមានន័យថាគឺបញ្ចូលអំពីដំណឹងល្អ 뒤에 12장부터 16장까지는 생활에 대한 부분들 그런 것에 대해서 말씀을 했습니다. ហើយយើងពីចំពោះ12ដល់16គឺគាត់រៀបរាប់អំពីអត្ថន័យដែលតកតងនឹងការរស់នៅ 우리는 그동안 로마서를 통해서 복음이란 무엇인가, 믿음이란 무엇인가에 대해서 살펴보았습니다. អញ្ចឹងកន្លងមកដែលយើងបានរៀនគម្ពីររ៉ូមហ្នឹងគឺយើងបានរៀនអំពីអ្វីទៅជាដំណឹងជាជំនឿហើយនឹងអ្វីទៅជាដំណឹងល្អ 우리가 뭐 그동안 복음 하면은 예수님 믿고 하나님의 자녀가 되고 구원받아서 천국 가는 것이다라고들 많이 알고 있었을 텐데요. ដោយពួកយើងដើមឡើយនៅពេលដែលយើងឮពីពាក្យដំណឹងល្អយើងតែងគិតថាដំណឹងល្អគឺជាការដែលយើងជឿព្រះយេស៊ូវយើងបានខ្លាចជាកូនស្រីទីរបស់ព្រះជាម្ចាស់ហើយយើងក៏បាននៅទៅនគរឋានសួគ៌ 물론 그것이 복음의 핵심이지만 복음은 그렇게 단순한 것이 아닙니다. ក៏ប៉ុន្តែពិតមែនតែវាគឺជាមូលដ្ឋានគ្រឹះវាគឺជាខ្លឹមសាររបស់ដំណឹងល្អក៏ពិតមែនក៏ប៉ុន្តែតាមពិតដំណឹងល្អវាមិនមែនសាមញ្ញបែបនេះទេ 예, 우리가 복음을 통해서 어떻게 죄가 없어지는지 또 어떻게 죄를 이기는지 그런 내용들도 우리가 배웠어요. គឺយើងបានរៀនលើសពីនឹងនៅអ្វីដែលថាតើតាមរយៈដំណឹងល្អយើងអាចយកឈ្នះអំពើបាបដោយវិធីណាយើងអាចបំបត្តិអំពើបាបនៅក្នុងយើងដោយវិធីណា 잘 생각 안 나죠? ទាំងអស់គ្នាអត់នឹកចាំអត់ 내가 이제 로마서 그동안 배웠는데 다시 계속해서 복습하셔야 됩니다. អញ្ចឹងយើងបានរៀនគម្ពីររ៉ូមចប់ហើយក៏ប៉ុន្តែយើងនៅតែត្រូវបន្តរំលឹកពីម្ដងហើយម្ដងទៀត 자, 그런데 우리가 로마서를 배우면서 특별히 한 가지 의문이 생길 수 있습니다. ក៏ប៉ុន្តែនៅពេលយើងរៀនគម្ពីររ៉ូមយើងនឹងអាចមានចម្ងល់មួយកើតឡើងក្នុងចិត្តយើង 그것은 뭐냐면 과연 육적인 이스라엘, 즉 유대인들 그 민족은 하나님으로부터 영원히 버림을 받았는가입니다. សំណួរហ្នឹងគឺថាតើសាសអ៊ីស្រាអែលខាងសាច់ឈាមមានថាជនជាតិយូដាជនជាតិអ៊ីស្រាអែលរាល់ថ្ងៃហ្នឹងតើត្រូវព្រះជាម្ចាស់បោះបង់ចោលរហូតឬ 그러나 사도 바울은 하나님께서 자기 백성인 이스라엘을 버리지 않으셨다라고 분명히 말하고 있습니다. ក៏ប៉ុន្តែលោកពោលបាននិយាយយ៉ាងច្បាស់ថាព្រះជាម្ចាស់ទ្រង់មិនបោះបង់ចោលប្រជារាស្ត្រដែលទ្រង់បានជ្រើសរើសនោះឡើយ 1장 1절 យើងមើលខទី11ចំណុច A បងជីមជួយអានមួយ ដូច្នេះខ្ញុំសួរថាតើព្រះបានបោះបង់ចោលប្រជារាស្ត្ររបស់ព្រះអង្គឬមិនមែនដូច្នោះទេ 예, 11장 2절 យើងមើលខទី2ខមករាជួយអានខទី2មួយ ព្រះមិនបានបោះបង់ចោលប្រជារាស្ត្ររបស់ព្រះអង្គដែលទ្រង់ស្គាល់ជាមុននោះឡើយ អាមែន 네, 그렇다면 하나님께서는 자기 백성인 이스라엘을 어떻게 구원하시는 걸까요? 구원의 시나리오가 있는 것일까요? ចឹងយើងសួរថាតើព្រះអង្គនឹងសង្គ្រោះរាស្ត្រជាជនជាតិអ៊ីស្រាអែលដែលព្រះអង្គបានជ្រើសរើសនឹងដោយវិធីណាតើព្រះអង្គមានផែនការអីសម្រាប់ពួកគេ 물론 이스라엘 백성들 대부분이 하나님을 떠났습니다. 하지만 바울은 남은 자가 있다. 하나님께서 남겨둔 자가 있다라고 말하고 있습니다.
ក៏ប៉ុន្តែតាមពិតក្នុងចំណោមជនជាតិអ៊ីស្រាអែលជាច្រើនបានពួកគេបានចាក់ចេញពីព្រះជាម្ចាស់ក៏ប៉ុន្តែលោកប៉ូលបានបញ្ជាក់យ៉ាងច្បាស់ថានៅមានអ្នកនៅសល់នៅមានអ្នកដែលព្រះអង្គបានបន្សល់ទុកក្នុងការជឿជាក់ទ្រង់ 예, 바울은 하나님께서 그 남은 자들을 통해서 다시 이스라엘을 재건할 것이다라고 말합니다. ហើយគាត់ក៏បានបញ្ជាក់ទៀតថាព្រះជាម្ចាស់នឹងលើកដំកើងជនជាតិអ៊ីស្រាអែលឡើងវិញតាមរយៈអ្នកដែលសេសសល់ទាំងអស់នោះ 그런데 하나님께서 먼저는 이스라엘 사람들에게 복음을 전해서 예, 그들을 구원하신다고 말씀합니다. ក៏ប៉ុន្តែដំបូងគឺថាព្រះអង្គបាននិយាយថានឹងសពផ្សាយដំណឹងល្អដល់ជនជាតិអ៊ីស្រាអែលវិញ 즉 하나님께서 이 이스라엘 남은 자들을 통해서 이방인들에게 복음을 전하고 영적인 이스라엘을 만들겠다는 것입니다. វាគឺជាផែនការមួយដែលព្រះអង្គបានបញ្ជូនជនជាតិអ៊ីស្រាអែលដែលសេសសល់ហ្នឹងឲ្យពួកគេទៅសពផ្សាយដំណឹងល្អដល់ជនសាសដតីដល់ជនជាតិដតីដើម្បីបង្កើតអ៊ីស្រាអែលមួយគឺជាអ៊ីស្រាអែលខាងសាច់ឈាមខាងបល្ល័ង្កវិញ្ញាណ 즉 예수님의 제자들, 사도들 그리고 초대교회 교인들 그들이 이제 남은 자들이었는데 그들이 이스라엘의 핍박을 받을 때 다른 나라로 이렇게 피했죠. 그래서 이방인들에게 복음을 전했습니다. ចឹងអ្នកដែលសេសសល់ពីជនជាតិយូដាដែលគេហៅជនជាតិអ៊ីស្រាអែលដែរហ្នឹងគឺដូចជាពួកកូនសិស្សរបស់ព្រះយេស៊ូវសាវករបស់ព្រះយេស៊ូវដូចជាលោកប៉ូលហើយនឹងក៏ដូចជាអ្នកក្រុមជំនុំនៅក្នុងសម័យដំបូងហ្នឹងអញ្ចឹងពួកគេបានទទួលការបៀតបៀននៅក្នុងប្រទេសអ៊ីស្រាអែលហើយអញ្ចឹងហើយពួកគេក៏បានដាច់ខាតគ្នាទៅសព្វផ្សាយដំណឹងល្អដល់សាសដតី 그러니까 이스라엘 민족이 아니라 이방인들, 즉 외국 사람들도 복음을 듣고 예수님을 믿고 하나님의 자녀가 됐어요. 즉 아브라함의 자손, 영적인 이스라엘이 된 겁니다. អញ្ចឹងនៅពេលដែលពួកគេសព្វផ្សាយដំណឹងល្អគឺសាសដតីមិនមែនជាជនជាតិអ៊ីស្រាអែលហ្នឹងពួកគេបានស្ដាប់ដំណឹងល្អពួកគេបានជឿព្រះយេស៊ូវអញ្ចឹងហើយពួកគេក៏បានក្លាយជាកូនចៅជំនាន់ក្រោយរបស់អាប់រ៉ាហាំដែរគឺខាងបល្ល័ង្កវិញ្ញាណ 그렇다면 이 육적인 이스라엘은 어떻게 재건한다고 하는 것일까요? អញ្ចឹងខ្ញុំសួរថាតើព្រះអង្គធ្វើយ៉ាងណាដើម្បីបង្កើតជនជាតិអ៊ីស្រាអែលដែលខាងសាច់ឈាមខាងបល្ល័ង្កវិញ្ញាណហ្នឹង 사도 바울은 이방인의 충만한 수가 차면 이스라엘이 회복할 것이다라고 말했습니다. ហើយលោកប៉ូលបានបញ្ជាក់ទៀតថានៅពេលដែលចំនួននៃអ្នកជឿដែលជាជនជាតិអ៊ីស្រាអែលនឹងបានគ្រប់ចំនួនហើយអញ្ចឹងជនជាតិដែលសាសដតីនឹងបានគ្រប់ចំនួនហើយពេលហ្នឹងព្រះអង្គនឹងធ្វើឲ្យជនជាតិអ៊ីស្រាអែលបានកើនឡើងវិញ 예수님께서도 모든 민족에게 복음이 전해지면 그제야 세상 끝이 온다라고 말씀하셨죠. ជាងដូចដែលព្រះយេស៊ូវទ្រង់ធ្លាប់មានព្រះបន្ទូលដែលផ្ទាល់ថានៅពេលដែលដំណឹងល្អត្រូវបានផ្សព្វផ្សាយដល់គ្រប់ជនជាតិជនបរទេសទាំងអស់មានសាសដតីទាំងអស់អញ្ចឹងពេលហ្នឹងពិភពលោកនឹងត្រូវបានបញ្ចប់ 그런데 이 충만한 이방인의 수가 가득 차면 이스라엘이 돌아온다라고 말했는데 어떻게 그런 일이 일어나게 되는 걸까요? ហើយក៏ប៉ុន្តែនៅព្រះបន្ទូលបាននិយាយថានៅពេលដែលចំនួនជនជាតិសាសដតីចំនួនសាសដតីបានជឿគ្រប់គ្រាន់គ្រប់ចំនួនដែលព្រះអង្គបានកំណត់ហើយថាអ៊ីស្រាអែលទាំងអស់នឹងត្រឡប់មករកព្រះអង្គវិញអញ្ចឹងគេសួរថាតើរឿងហ្នឹងអាចកើតឡើងដោយវិធីណា 11장 11절 យើងមើលក្នុងចំពុកទី11ខ11ម៉េងជួយអានមួយ គឺដោយសារការចំពុកដួលរបស់គេការសង្គ្រោះបានទៅដល់ពួកសាសដតីដើម្បីធ្វើឲ្យសាសអ៊ីស្រាអែលច្រណែន 네, 원래 가지였던 이스라엘은 잘려져서 하나님을 떠났습니다. ចឹងមកយើងនិយាយតដើមឡើយជនជាតិអ៊ីស្រាអែលគឺជាមេឃមួយដែលនៅជាប់នឹងព្រះជាម្ចាស់ក៏ប៉ុន្តែគេបានដាច់ចេញពីព្រះជាម្ចាស់ 이방인들이 하나님께 접붙임을 받아서 하나님께 영적인 축복을 받게 되었어요. ចឹងពេលដែលជនជាតិអ៊ីស្រាអែលដាច់ចេញចឹងសាសដតីត្រូវបានព្រះអង្គភ្ជាប់សាសដតីហើយសាសដតីបានទទួលបានប្រពោខាងបល្ល័ង្កវិញ្ញាណពីព្រះជាម្ចាស់ 이스라엘이 그것을 보고 와 막 시기하고 그래서 하나님께로 돌아온다는 겁니다. អញ្ចឹងនៅពេលដែលជនជាតិអ៊ីស្រាអែលដែលដាច់ចេញពីព្រះជាម្ចាស់ហ្នឹងឃើញសាសដតីដែលបានជាប់ជាមួយនឹងព្រះជាម្ចាស់ហើយបានប្រពោពីព្រះអង្គគេក៏មានចិត្តចំណែនហើយពេលហ្នឹងគេក៏មានចិត្តត្រឡប់មករកព្រះជាម្ចាស់វិញ 이 부분에 대한 해석은 다양합니다. 그래서 우리가 앞으로 이 일이 어떻게 일어날지 우리는 정확하게 알 수는 없습니다.
ចឹងមានការបកស្រាយផ្សេងគ្នាត្រង់ចំណុចហ្នឹងអញ្ចឹងហើយក៏ប៉ុន្តែគឺយើងអត់ដឹងច្បាស់ហើយព្រោះតែវាជារឿងដែលអត់ទាន់កើតឡើងអញ្ចឹងនៅថាយើងនឹងចាំមើលថានៅពេលខាងក្រោយវានឹងមានរឿងបែបណាកើតឡើង 예, 세상 종말이 다가오고 있다고 하는데 우리가 어떻게 그런 일들이 일어나는지 우리가 이제 앞으로 지켜봐야 되겠죠. អញ្ចឹងគ្រាចុងក្រោយនៃផែនដីហ្នឹងមានថាការដែលផែនដីហ្នឹងរលាយហ្នឹងវាចិត្តមកដល់ហើយអញ្ចឹងអ្វីដែលយើងអាចធ្វើបានគឺចាំមើលតែប៉ុណ្ណឹង 그러니까 이스라엘이 이방인이 축복받는 것을 보고 시기해서 하나님께로 돌아온다. 이것은 이제 나중에 볼 때야 그 의미를 정확하게 알 수 있을 것입니다. អញ្ចឹងព្រះបន្ទូលដែលនិយាយថាសាសអ៊ីស្រាអែលបានចំណែននឹងសាសដតីដែលទទួលបានព្រះពរពីព្រះជាម្ចាស់ដូច្នេះគេក៏ត្រឡប់មកវិញហ្នឹងយើងអត់ដឹងថាវានឹងកើតឡើងដូចម្ដេចទេអញ្ចឹងអ្វីដែលយើងអាចធ្វើគឺចាំមើលថាតើនឹងកើតឡើងដូចម្ដេច 네, 들리는 바로는 이스라엘 사람들이 이제 예수님을 안 믿는데 꿈속에서 하나님이 만나주시고 예수님을 만나서 예, 이렇게 믿게 되었다는 그런 간증들도 지금 많이 들려옵니다. ហើយក៏មានការធ្វើពិធីបន្ទាល់ដែលគេលើតគ្នាមកថាគឺជនជាតិអ៊ីស្រាអែលពួកគេអត់បានជឿព្រះជនជាតិអ៊ីស្រាអែលសម័យឥឡូវហ្នឹងពួកគេអត់ជឿព្រះជាម្ចាស់ហើយក៏ប៉ុន្តែព្រះអង្គបានជួបពួកគេនៅក្នុងក្តីនៅក្នុងយល់សប្តិរបស់ពួកគេហើយពួកគេក៏បានត្រឡប់មកជឿព្រះអង្គវិញគឺមានករណីបែបហ្នឹង 자, 바울은 이스라엘의 버려짐과 그리고 이방인들의 구원에 대해서 이야기하면서 갑자기 그 이방인들, 즉 로마 또 즉 우리들도 포함되는 거죠. 갑자기 자랑하지 말라라고 말합니다. អញ្ចឹងលោកពោលបានសរសេរនៅក្នុងអត្ថបទរបស់គាត់ដោយនិយាយអំពីការបោះបង់ការត្រូវបាក់ការដែលជនជាតិអ៊ីស្រាអែលត្រូវព្រះអង្គបោះបង់ចោលហើយនឹងការដែលព្រះអង្គសង្គ្រោះសាសដតីហើយនៅក្នុងពេលដែលនិយាយគាត់ក៏បានបញ្ជាក់ភាពប្រាប់សាសដតីហ្នឹងមានជនជាតិរ៉ូមមានដូចជាពួកយើងក៏គេហៅសាសដតីដែរប្រាប់ថាកុំឲ្យយើងមានអំនួតនោះឡើយ 바울은 로마서를 쓴 그 로마 교회에게 너희는 원래 가지에 접붙여진 그러한 존재에 불과하다라는 것을 상기시켜주고요. ហើយលោកបានរំលឹកដល់អ្នកដែលអានសម្បត្តិរ៉ូមរបស់គាត់នៅក្នុងសម័យហ្នឹងគឺពួកជំនុំនៃក្រុមជំនុំរ៉ូមហ្នឹងនៅពេលហ្នឹងថាអ្នកទាំងអស់គ្នាគ្រាន់តែជាមេឃមួយដែលត្រូវបានភ្ជាប់ជាមួយនឹងមេឃដើមតែប៉ុណ្ណោះ 그리고 이스라엘이 지금 사진과 같이 꺾여진 가지인데 왜 꺾여졌는지 그 이유에 대해서 또 설명을 했습니다. ហើយគាត់ក៏បានបញ្ជាក់ទៀតថាដើមឡើយជនជាតិសាសអ៊ីស្រាអែលគឺវាដូចជាមេឃមួយអញ្ចឹងក៏ប៉ុន្តែវាដកបាក់ដូចជារូបក្នុងរូបហ្នឹងអញ្ចឹងគាត់ក៏ប្រាប់ថាមូលហេតុអីបានជាពួកគេត្រូវបាក់យ៉ាងនេះ 그래서 또 이 로마 교회도 또 다른 이방인 교회들도 이스라엘과 같이 잘못을 하면 너희도 원래 가지처럼 이렇게 꺾여질 거야. 너희도 아끼지 않으신다라고 말하는 거죠. គឺគាត់បានប្រមានថាមិនថាសាសដតីណាដូចជាក្រុមជំនុំរ៉ូមឬក៏អ្នកណាក៏ដោយបើសិនជាពួកគេធ្វើខុសដូចជាជនជាតិអ៊ីស្រាអែលដែរពួកគេនឹងត្រូវកាច់បំបាក់ដូចនេះដែរ 여기서 로마서의 가장 큰 주제인 믿음, 이 믿음이 다시 언급되고 있습니다. ហើយនៅត្រង់នេះលោកពលក៏បានលើកឡើងពីប្រធានបទដ៏ធំមួយនៅក្នុងគម្ពីររ៉ូមគឺតកតងនឹងជំនឿ 원래 가지였던 이스라엘이 꺾인 이유는 하나님을 그 복음을 믿지 않았기 때문입니다. ចឹងមូលហេតុដែលជនជាតិអ៊ីស្រាអែលដែលជាមេឃដើមនឹងត្រូវបានកាច់ឲ្យបាក់នឹងគឺដោយសារតែពួកគេមិនបានជឿព្រះជាម្ចាស់ 반면에 그 이방인 즉 접붙임 받은 그런 교회가 살게 된 것은 믿었기 때문입니다. ហើយផ្ទុយមកវិញសាសដតីដែលមិនមែនជនជាតិអ៊ីស្រាអែលពួកគេបានត្រូវបានព្រះជាម្ចាស់យកមកផ្សំជាប់ជាមួយនឹងមេឃដើមនឹងគឺមូលហេតុគឺដោយសារតែពួកគេជឿ 로마서 11장 20절 យើងមើលខទី20រត់ជួយខទី21 ត្រូវហើយព្រះអង្គកាច់ចេញដោយព្រោះគេមិនជឿឯអ្នកវិញនៅជាប់បានដោយសារតែអ្នកមានជំនឿប៉ុណ្ណោះដូច្នេះមិនត្រូវឆ្មាំងឆ្មៃឡើយតែត្រូវកោតខ្លាចវិញអាមែន 아멘. 그래서 바울은 로마 교회에게 너희가 이렇게 믿지 않으면 너희도 하나님께서 아끼지 않으실 거야라고 경고한 것입니다. អញ្ចឹងហើយបានជាលោកពោបានប្រមានថាបើសិនជាអ្នកទាំងអស់គ្នាមិនជឿចុងក្រោយអ្នកទាំងអស់គ្នាក៏ត្រូវព្រះអង្គកាត់ចេញដែរ 11장 21절 យើងមើលខទី21បន្តលក្ខណៈជួយមួយ បាត់បើព្រះមិនបានសំចៃទុកមេឃពីកំណើតទៅហើយ
នោះក្រែងព្រះអង្គមិនសំចៃទុកអ្នកដែរ 예, 바울이 로마서를 쓴 이유, 즉 로마 교회에게 하고 싶은 이유가 바로 이거예요. ចឹងនេះចំណុចនេះគឺជាចំណុចធំមួយដែលលោកប៉ូលចង់សរសេរសម្បត្តិនេះឲ្យក្រុមជំនុំរ៉ូម 예, 바울이 이렇게 결론을 쓰고 있는데 결론을 잘 들어보면 무엇을 말하는지 우리가 알 수 있잖아요. នឹងវាគឺជាការសរុបសេចក្តីរបស់លោកប៉ូលនៅក្នុងសម្បត្តិរបស់គាត់ហើយយើងមើលការសរុបសេចក្តីនេះយើងអាចដឹងពីអត្ថន័យដែលគាត់ចង់និយាយ 예, 그것은 바로 믿지 않으면 망한다는 것입니다. ចឹងការសរុបសេចក្តីរបស់គាត់គឺថាបើមិនជឿនឹងត្រូវវិនាស 사도 바울이 말하는 복음은 우리로 하여금 예수님만 믿게 하는 것, 즉 믿음으로 시작해서 믿음으로 끝나는 것을 말합니다. ចឹងដំណឹងល្អដែលលោកប៉ូលបាននិយាយនៅក្នុងគម្ពីរគឺគាត់ចង់បញ្ជាក់ប្រាប់ថាមានតែជឿលើព្រះយេស៊ូវប៉ុណ្ណោះគឺឲ្យយើងនឹងឈរមាំដែលចាប់ផ្ដើមដោយជំនឿហើយបញ្ចប់ដោយជំនឿដែរ 처음부터 끝까지 예수님만 믿어야 됩니다. គឺយើងត្រូវតែជឿតាំងពីជឿព្រះយេស៊ូវតែមួយគាត់តាំងពីដើមរហូតដល់ចប់ 믿음에서 떨어지면 안 되고 30년, 50년 이렇게 지나도 그 예수님만 믿어야 됩니다. គឺយើងមិនត្រូវដាច់ចេញពីជំនឿទេទោះបី30ឆ្នាំ50ឆ្នាំក៏ដោយគឺយើងត្រូវតែជឿតែព្រះយេស៊ូវមួយគត់ 근데 그 믿음을 잃어버리고 믿음을 떠나면 이스라엘처럼 망한다는 것이죠. ចឹងបើសិនជាយើងចាក់ឆ្ងាយពីជំនឿនោះយើងធ្លាក់ចេញពីជំនឿនោះគឺយើងនឹងត្រូវវិនាសដូចជាសាសអ៊ីស្រាអែលអញ្ចឹង 그래서 우리가 꼭 기억해야 될 것이 있습니다. ចឹងហើយមានចំណុចដែលយើងត្រូវតែចងចាំ 그것은 바로 우리가 복음과 종교를 구분할 줄 알아야 됩니다. ចំណុចនោះគឺថាយើងត្រូវតែចេះបែងចែករវាងដំណឹងល្អនិងសាសនា 우리가 예수님을 믿으면 의롭게 되어 구원받아요. 이렇게 믿음에 대해서 말했죠. អញ្ចឹងដំណឹងល្អដែលគេនិយាយអំពីជំនឿហ្នឹងគឺថានៅពេលដែលយើងជឿព្រះយេស៊ូវយើងនឹងត្រូវបានរាប់ជាសុចរិត 그 반대편에는 종교, 즉 유대인들이 이렇게 해야 돼. 즉 행동과 율법을 강조했는데 그것은 종교에 해당이 됩니다. ក៏ប៉ុន្តែសម្រាប់សាសនាវិញគេអត់បរៀនឲ្យយើងជឿទេតែគេបរៀនឲ្យយើងថាយើងត្រូវតែធ្វើអ្វីមួយយ៉ាងទើបយើងអាចបានសុចរិតដូចជាពួកសាសយូដាអញ្ចឹង 유대인들은 율법을 잘 지켜야 하나님의 백성이 될 수 있다라고 말을 하고 있죠. អញ្ចឹងគឺថាគឺជនជាតិយូដាគឺសាសអ៊ីស្រាអែលជនជាតិយូដាគឺកាមួយឯងគឺពួកគាត់នឹងគេបាននិយាយថាបើយើងចង់ខ្លាចជាកូនសួនជារបស់ព្រះជាម្ចាស់យើងត្រូវតែគោរពក្រឹតវិន័យ 지난주에 배웠었는데 하나님의 백성이 될 수 있는 방법은 무엇입니까? ក៏ប៉ុន្តែយើងបានរៀនពីសប្តាហ៍មុនហើយថាវិធីដែលយើងអាចខ្លាចជាកូនសួនជារបស់ព្រះជាម្ចាស់តើមានអីខ្លះ 첫 번째는 그리스도 안에서 약속의 자녀로 태어나야 되죠. ទីចំណុចទី1ដែលយើងអាចខ្លាចជាកូនរបស់ព្រះអង្គនោះថាយើងកើតជាកូននៃសេចក្តីសន្យានៅក្នុងព្រះគ្រីស្ទ 예, 인간의 어떤 행위가 아니라 하나님께서 주권적으로 사랑으로 선택해 주셔야 됩니다. ហើយមួយទៀតគឺថាលោកត្រូវតែព្រះជាម្ចាស់បានជ្រើសរើសយកយើងដោយក្តីស្រឡាញ់បែបអធិបតេយ្យភាពមានថាតាមកម្លាំងរបស់ព្រះអង្គតាមអំណាចរបស់ព្រះអង្គទៅយើងហើយគឺព្រះអង្គអត់មើលលើការប្រព្រឹត្តរបស់មនុស្សឡើយ 세 번째는 하나님께서 긍휼히 여겨주셔서 선택을 해 주셔야 우리가 구원받습니다. ហើយចំណុចមួយទៀតយើងអាចខ្លាចជាកូនរាជដ៏ពិតរបស់ព្រះអង្គគឺលោកត្រូវតែយើងផ្អែកលើការជ្រើសរើសដោយសេចក្តីសប្បុរសរបស់ព្រះជាម្ចាស់ 이것이 바로 십자가의 복음입니다. ទាំងអស់នេះហើយគេដែលហៅថាដំណឹងល្អនៃឈើឆ្កាង 우리 복음과 종교가 있는데요. គឺពួកយើងមានដំណឹងល្អហើយនឹងសាសនា 예수님의 십자가의 복음은 그런 율법, 종교, 또 혈통, 할례 그런 것들이 설 자리가 없습니다. នៅក្នុងដំណឹងល្អនៃឈើឆ្កាងរបស់ព្រះគ្រីស្ទនៅក្នុងនោះគឺគ្មានក្រឹតវិន័យគ្មានកន្លែងសម្រាប់ក្រឹតវិន័យគ្មានកន្លែងសម្រាប់សាសនាសម្រាប់វងត្រកូលសម្រាប់ខ្សែស្រ័យឬមួយក៏ពិធីកាត់ស្បែកនោះឡើយ 주님은 하나님의 백성이 되는 일에 문화, 또 뭐 종교, 또 인종, 도덕 그런 것들 장벽을 세우는 것을 싫어하십니다. ហើយក្នុងការដែលខ្លាចជារាជរបស់ព្រះជាម្ចាស់គឺព្រះអង្គមិនចូលចិត្តឲ្យពួកយើងបង្កើតជាលក្ខណៈវប្បធម៌ជាលក្ខណៈសាសនាជាលក្ខណៈតាមពុទ្ធសាសនាឬមួយក៏លក្ខណៈសិលធម៌នោះទេព្រះអង្គអត់ចូលចិត្តរបស់ទាំងអស់នឹងឡើយ 하나님의 구원의 방법은 누구든지 뭐 민족이나 성별이나 나이나 전혀 상관없이 누구든지
예수님을 통해서 예수님을 믿음으로 말미암아 하나님의 백성이 되고 의롭게 되는 것입니다. ជាមធ្យោបាយដែលព្រះជាម្ចាស់ផ្ដល់ឲ្យយើងហ្នឹងគឺព្រះអង្គផ្ដល់ឲ្យមនុស្សគ្រប់គ្នាមិនថាអ្នកនឹងជនជាតិអីពូជសាសន៍អីឬក៏ភេទអីនោះឡើយគឺអ្នកនឹងឲ្យតែបានជឿគឺតាមរយៈព្រះយេស៊ូវគ្រីស្ទអ្នកនឹងបានទទួលសេចក្តីសុចរិតពីព្រះអង្គ 그러므로 우리가 예수님을 믿고 하나님의 자녀가 될 때 어떤 자격, 어떤 행위, 어떤 공로 그런 것을 요구하는 율법이나 종교 그런 건 요소는 전혀 필요 없는 것입니다. ចឹងក្នុងការដែលយើងបានជឿព្រះយេស៊ូវហើយយើងបានខ្លាចជាកូនសុនធារបស់ព្រះជាម្ចាស់ចឹងនៅក្នុងនោះការដែលអត់មានការទាមទារឲ្យយើងប្រព្រឹត្តអ្វីដែលស័ក្តិសមដែលតបស្នងនឹងព្រះអង្គឬមួយក៏ប្រព្រឹត្តអ្វីតាមព្រឹត្តិវិន័យឬមួយក៏ប្រព្រឹត្តតាមសាសនានោះឡើយគឺអត់មានត្រូវការទាមទារបែបហ្នឹងនោះទេ 예, 구원은 유대인의 혈통, 종교, 율법 그런 것과 전혀 상관이 없습니다. ចឹងសេចក្តីសង្គ្រោះហើយវាអត់មានតាក់ទងទៅនឹងសាយសាឡាយពុទ្ធអម្បូរតែតាក់ទងដែលជាជនជាតិយូដាឬមួយក៏តាក់ទងនឹងសាសនាឬមួយក៏តាក់ទងអ្វីផ្សេងអត់ទេ 그런데 천주교가 이제 예전에 중세 시대에 그런 것들 굉장히 강조했었어요. ក៏ប៉ុន្តែនៅក្នុងសម័យកណ្ដាលគឺពួកកាតូលិកសាសនាកាតូលិកបានសង្កត់ធ្ងន់យ៉ាងខ្លាំងទៅលើចំណុចទាំងអស់នេះ 그래서 뭐 면죄부를 팔고 뭐 고해 성사를 하고 어떤 종교적인 행위를 굉장히 강조했죠. គឺពួកគេបានសង្កត់ធ្ងន់ឲ្យតម្លៃទៅលើសកម្មភាពបែបសាសនាដូចជាការទិញលិខិតលើកឡើងទោសឬមួយក៏ការធ្វើសង្គ្រោះការធ្វើសប្បុរសធម៌ការធ្វើកិច្ចការសប្បុរសធម៌ 그래서 1500년대 중세 시대에 루터와 칼빈이 종교개혁을 했던 것입니다. អញ្ចឹងហើយបាននៅក្នុងឆ្នាំ1050 Calvin លោក Calvin ហើយនឹងលោក Luther គាត់បានធ្វើបដិវត្តសាសនា 너무 중요하기 때문에 다시 한번 마지막으로 강조합니다. ដោយសារតែវាជាចំណុចសំខាន់អញ្ចឹងខ្ញុំសូមសង្កត់ធ្ងន់ម្ដងទៀតជាចុងក្រោយ 우리가 예수님을 믿어서 의롭다함을 받는 것은 ការដែលពួកយើងបានជឿព្រះយេស៊ូវហើយយើងបានត្រូវបានព្រះអង្គរាប់ជាសុចរិត 이스마엘이 아니고 이삭, 아브라함의 그 아내에게서 난 이삭의 혈통이고요. គឺការដែលយើងបានខ្លាចជារាប់ជាសុចរិតនឹងគឺមានន័យថាមិនមែនតាមរយៈពូជរបស់អ៊ីស្ម៉ាអែលនោះទេតែតាមរយៈពូជរបស់អ៊ីសាក 이삭의 두 아들 쌍둥이 에서와 야곱이 있었는데 하나님은 그냥 야곱을 선택하셨어요. អញ្ចឹងកូនរបស់យ៉ាកូបមានពីរកូនរបស់អ៊ីសាកមានពីរនាក់គឺអេសាវហើយនិងយ៉ាកូបព្រះជាម្ចាស់បានជ្រើសរើសយកយ៉ាកូប 그러므로 우리는 이 복음과 종교를 잘 구분할 줄 알아야 됩니다. អញ្ចឹងហើយយើងត្រូវតែចេះបែងចែករវាងដំណឹងល្អនិងសាសនាតើវាខុសគ្នាដូចម្តេច 우리는 진정으로 예수님만을 믿어야 되고 예수님의 은혜에 붙잡혀서 우리가 신앙생활을 해야 합니다. អញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវតែជឿលើព្រះយេស៊ូវតែមួយហើយយើងត្រូវតែពឹងលើព្រះគុណរបស់ព្រះអង្គតែមួយហើយឲ្យយើងរស់នៅក្នុងក្តីជំនឿដល់បែបនោះ 자신의 어떤 행위를 강조하고 또 공로, 자기가 잘한 것들을 자랑하고 자신이 높아지려고 하고 그렇게 하면 또 종교적인 열심으로 해서는 안 됩니다. បើសិនជាយើងសង្កត់ធ្ងន់ឲ្យតម្លៃទៅលើការប្រព្រឹត្តរបស់ខ្លួនឯងឲ្យតម្លៃលើគុណសម្បត្តិរបស់ខ្លួនឯងឬមួយក៏លើអ្វីមួយអានឹងវាគឺជាសកម្មភាពសាសនាយើងមិនត្រូវធ្វើបែបនេះនោះឡើយ 그러면 복음에서 멀어지는 거예요. បើសិនយើងធ្វើបែបហ្នឹងយើងនឹងឃ្លាតឆ្ងាយពីដំណឹងល្អ 유대인들이 잘못한 것은 바로 그들이 자신들의 행위나 공로, 율법을 지킨 거, 종교적인 열심, 하루에 뭐 3번씩 기도하고 금식하고 그런 것들을 자랑했거든요. ចឹងចំណុចបញ្ហារបស់សាសយូដាការកំហុសរបស់សាសយូដាហ្នឹងគឺពួកគេបានអួតអាងលើគុណសម្បត្តិរបស់ខ្លួនឯងពួកគេបានពឹងលើសកម្មភាពរបស់ខ្លួនឯងជាពិសេសគឺពឹងលើការខំប្រឹងប្រែងខាងសាសនាដែលពួកគេមួយថ្ងៃអធិដ្ឋាន3ដងហើយពួកគេតែងតែតមអត់អាហារចឹងគេពឹងអាងលើអស់ហ្នឹងគេមានអំណួតលើទាំងអស់ហ្នឹងចឹងបានពួកគេចាក់ដាច់ឆ្ងាយពីព្រះជាម្ចាស់ 유대인들은 성경이 말한 그 복음을 구원받는 것을 잘못 오해했었습니다. គឺពួកគេបានយល់ច្រឡំនឹងដំណឹងល្អដែលបាននិយាយនៅក្នុងព្រះគម្ពីរ 네, 이 편지를 받는 로마 교회가 원가지가 아니었듯이 우리 한국 교회도 원가지가 아닙니다. អញ្ចឹងក្រុមជំនុំរ៉ូមដែលបានអានគម្ពីររ៉ូមនេះអានសម្បត្តិរ៉ូមពីលោកប៉ូលនេះពួកគាត់មិនមែនជាមេឃដើមទេ
ហើយសម្រាប់ពួកយើងនៅទីនេះក៏ពួកយើងមិនមែនជា make ដើមដែរ 예, 영국도 미국도 그리고 또 뭐 유럽도 다 기독교의 국가들이었었지만 원래 가지가 아니었어요. អញ្ចឹងដូចសូម្បីតែប្រទេសអង់គ្លេសខាងប្រទេសអឺរ៉ុបក៏ដូចជាប្រទេសអាមេរិកពួកគេគឺជាប្រទេសដែលកាន់សាសនាគ្រិស្តគឺជាសាសនារដ្ឋក៏ប៉ុន្តែពួកគេក៏មិនមែនជា make ដើមដែរ 그들이 복음을 듣고 예수님을 믿고 또 기독교 국가가 되고 이제 그 접붙임 가지가 되었을 때 정말 많은 축복을 받긴 했습니다. អញ្ចឹងពួកនៅប៉ុន្តែពួកគេបានស្ដាប់ដំណឹងល្អពួកគេបានជឿបានទទួលដំណឹងល្អហើយបានជឿព្រះយេស៊ូវអញ្ចឹងពួកគេបានទទួលបានពរជាច្រើនតាមរយៈការដែលព្រះអង្គបានសាំពួកគេទៅនឹងម៉ែដើមនោះ 그런데 영국과 유럽과 미국 그런 많은 교회들이 그런 나라들이 자기가 원래 가지였던 것처럼 자기들이 뭐 특별해서 이렇게 택함을 받은 것처럼 교만했습니다. ក៏ប៉ុន្តែក្រុមជំនុំនៅប្រទេសអង់គ្លេសដូចជាប្រទេសអឺរ៉ុបហើយនិងប្រទេសនៅអាមេរិកហ្នឹងពួកគេបានយកច្រឡំថាខ្លួនឯងនឹងដូចជាម៉ែកដើមអញ្ចឹងតែពួកគេគាត់ថាពួកគេគឺជាមនុស្សពិសេសហើយបានជាព្រះជាម្ចាស់ជ្រើសរើសអញ្ចឹងពួកគេក៏មានអំណួត 그들은 지금 다 신앙을 잃어버리고 그들은 뭐 도덕 의식을 강조하고 또 그들의 전통을 강조하고 또 사회 복지를 강조하고 사람 중심으로 그렇게 지금 이야기하고 있습니다. អញ្ចឹងហើយពួកគេបានយកសិលធម៌យកវប្បធម៌ឬក៏យកសុខុមាលភាពខាងសង្គមដូចជាការគំនិតល្អរបស់ពួកគេហ្នឹងជំនួសលើព្រះយេស៊ូវវិញគឺគេផ្ដោតទៅលើមនុស្សវិញ 성경에는 분명히 동성애를 죄라고 말하는데 지금 유럽이나 미국이나 많은 나라들이 동성애를 합법화시키고 뭐 결혼도 하고 뭐 그러고 있잖아요. គឺថាយើងឃើញស្រាប់នៅក្នុងគម្ពីរបាននិយាយថាការស្រឡាញ់ភេទរួមគ្នាគឺជាអំពើបាបក៏ប៉ុន្តែពួកគេប្រទេសទាំងអស់នោះបានទទួលយកការស្រឡាញ់ភេទរួមគ្នាបង្កើតវាឲ្យខ្លះទៅជារឿងស្របច្បាប់ហើយឲ្យពួកគេអាចរៀបការបានស្របច្បាប់ទៅទៀត 영국이나 유럽이나 지금 많은 기독교 국가들이 지금 많은 사람들이 교회에 나가지도 않습니다. ហើយនៅក្នុងសាសនានៅក្នុងប្រទេសដែលយកសាសនាគ្រឹះជាសាសនារដ្ឋតែក៏ប៉ុន្តែមានមនុស្សជាច្រើននៅពេលនេះមិនបានទៅព្រះវិហារនោះឡើយ 그들은 더 이상 예수님을 구원자 또 주님으로 인정하지 않습니다. គឺពួកគេឡើងទទួលស្គាល់ព្រះយេស៊ូវថាគឺជាព្រះសង្គ្រោះឬមួយក៏ព្រះជាម្ចាស់របស់គេទៀតហើយ 성탄절인데 예수님의 탄생을 축하하는 것이 아니라 그냥 뭐 파티하고 술 마시고 노는 날로 지내는 거죠. ហើយថ្ងៃណូអែលដែលជាថ្ងៃខួបកំណើតរបស់ព្រះយេស៊ូវពួកគេមិនបានចាត់ទុកវាជាថ្ងៃកំណើតរបស់ព្រះអង្គទេក៏ប៉ុន្តែពួកគេបានចាត់ទុកថ្ងៃនោះគឺជាថ្ងៃដែលដើរលេងសប្បាយគេទៅផឹកស្រាគេទៅផាតទីទៅវិញ 그들은 예수님을 그냥 좋은 선생님, 뭐 따라야 될 모델 그 정도로만 생각합니다. ពួកគេគិតថាព្រះយេស៊ូវគ្រាន់តែជាគ្រូដ៏ល្អម្នាក់ដែលឬមួយក៏ជា model ជា model ល្អម្នាក់សម្រាប់ឲ្យពួកគេធ្វើតាមតែប៉ុណ្ណោះ 지금 보이는 사진이 유럽 교회 모습이에요. យើងមើលឃើញរូបភាពនេះគឺជារូបភាពដែលថតអំពីស្ថានភាពជាក់ស្ដែងនៅប្រទេសក្នុងព្រះវិហារនៅប្រទេសអឺរ៉ុប 노인들만 있고 젊은 사람들 이렇게 아기들이 없어요. យើងមើលទៅសិតតែមនុស្សចាស់ទាំងអស់អត់មានក្មេងឬមួយក៏មនុស្សវ័យក្មេងឬមួយក៏កូនក្មេងនោះទេ 그러니까 그 교회 유지비가 많이 드는데 돈이 없으니까 지금 교회가 술집으로 팔려서 이렇게 한다고 합니다. ហើយពេលព្រះវិហារទីច្រើនដែលយើងត្រូវការថែព្រះវិហារត្រូវការលុយច្រើនក៏ប៉ុន្តែដោយសារអត់មានលុយគឺព្រះវិហារទាំងអស់នោះទៅបានខ្លាចទៅជាកន្លែងលក់ស្រា 심지어 이슬람에게 팔려서 이슬람 사원으로 쓰이기도 한다고 해요. ហើយក៏មានគេនិយាយទៀតថាមានព្រះវិហារខ្លះត្រូវបានលក់ទៅឲ្យសាសនាអ៊ីស្លាមហើយខ្លាចទៅជាព្រះវិហារនៃសាសនាអ៊ីស្លាម 우리 신약 성경에 나온 이 초대 교회들을 따라가 보면 지금 이렇게 뭐 옛날 교회가 아니라 지금 유적지, 그러니까 옛날 다 사라져버린 그런 게 되고 이슬람화 되었습니다. ចឹងបើសិនជាយើងមើលប្រវត្តិសាស្ត្រយើងឡើងទៅក្រោយទៅទៀតយើងមើលព្រះវិហារនៃក្រុមជំនុំព្រះវិហាររបស់យើងជាច្រើនហ្នឹងគឺត្រូវបានខ្លាចទៅជាកន្លែងជាព្រះវិហារវាខ្លាចទៅជាកន្លែងជាតំបន់ទេសចរឬមួយក៏ខ្លាចទៅជាព្រះវិហារនៃសាសនាអ៊ីស្លាមទៅវិញ 하나님께서 원래 가지였던 이스라엘도 아끼지 않으셨는데 영국이나 유럽, 미국도 그렇게 아끼지 않으신다는 거죠. អញ្ចឹងបើយើងមើលទៅសូម្បីតែសាសអ៊ីស្រាអែលដែលជាជនជាតិដើមតែជាដើមមេឃដើមក៏ព្រះអង្គមិនសំចៃនឹងកាត់ពួកគេចេញចុះទម្រាំតែប្រទេសអង់គ្លេសប្រទេសខាងអឺរ៉ុបតើព្រះអង្គនឹង
នឹងមិនសំចៃគេយ៉ាងណាទៅ 그래서 끝까지 믿음의 복음 안에 남아 있어야 합니다. អញ្ចឹងហើយសរុបមកគឺចុងក្រោយយើងត្រូវតែជាប់ក្នុងដំណឹងល្អនៃជំនឿដល់ចុងបញ្ចប់ 하나님께서 관심을 가지시는 것은 뭐 건물도 아니고요. 또 어떤 문화도 아니고요. 또 몇 대째 신앙을 이렇게 전통을 이었느냐? 그것도 아닙니다. អញ្ចឹងចំណាប់អារម្មណ៍របស់ព្រះជាម្ចាស់មកកាន់មនុស្សយើងគឺព្រះអង្គអត់ចាប់អារម្មណ៍លើអាគារសំណង់អាគារឬមួយក៏វប្បធម៌ឬមួយក៏អត់ចាប់អារម្មណ៍លើថាយើងនឹងជាអ្នកដែលជឿព្រះអង្គកូននៅចំនួនទីប៉ុន្មាននោះទេ 하나님께서 관심을 갖는 것은 하나님의 백성들이 믿음을 붙잡고 있느냐, 믿음 안에 거하느냐, 바로 그것입니다. អញ្ចឹងអ្វីដែលព្រះអង្គចាប់អារម្មណ៍លើយើងព្រះអង្គចង់មើលថាតើអ្នកដែលជឿព្រះអង្គនឹងពួកគេឈរមាំក្នុងក្តីជំនឿឬក៏អត់ 하나님은 이 복음의 생명력을 가진 사람을 통해서 그 하나님의 역사를 이루어 가십니다. អញ្ចឹងព្រះអង្គនឹងធ្វើការព្រះអង្គនឹងបង្កើតប្រវត្តិសាស្ត្ររបស់ព្រះអង្គតាមរយៈអ្នកដែលគាត់មានកម្លាំងខាងដំណឹងល្អ 여기 지금 사진에 나무 그루터기가 있고 이렇게 새싹이 나왔죠. យើងមើលរូបភាពនៅទីនេះគឺយើងមានកុលឈើមួយហើយនៅលើកុលឈើហ្នឹងគឺមានដុះពន្លកតូចថ្មីមួយ 이 하나님께서는 이 복음을 가진 믿음을 가진 사람을 통해서 다시 하나님의 일을 일으키십니다. អញ្ចឹងដូចក្នុងរូបហ្នឹងអញ្ចឹងគឺអ្នកដែលជឿព្រះអង្គនឹងប្រើប្រាស់ពួកគេដូចជាកុលឈើដើម្បីបង្កើតសម័យកាលថ្មី 즉 복음 안에 머물면서 믿음으로 살아가는 사람들, 그 사람들은 그 시대의 그루터기고요. អញ្ចឹងមានន័យថាអ្នកដែលគាត់នៅក្នុងដំណឹងល្អហើយគាត់ឈរមាំនៅក្នុងជំនឿរបស់គាត់អ្នកនោះនឹងខ្លាចទៅជាកុលឈើនៅក្នុងសម័យកាលដែលគាត់រស់នៅ 하나님께서는 그들에게 이 열방을 맡기시고 또 하나님께서 그들을 통해서 하나님의 나라의 일을 이루어 가십니다. ព្រះអង្គនឹងឲ្យសាសប្រជាជាតិជាច្រើនដល់ពួកគេហើយព្រះអង្គនឹងធ្វើការផែនការរបស់ព្រះអង្គតាមរយៈពួកគេ 그러므로 우리 로마에서 배운 가장 중요한 것이 바로 복음이에요. អញ្ចឹងដំណឹងអញ្ចឹងចំណុចសំខាន់បំផុតដែលយើងបានរៀននៅក្នុងគម្ពីររ៉ូមគឺដំណឹងល្អ 우리는 이 십자가 복음 위에 우리가 단단하게 든든하게 서야 됩니다. អញ្ចឹងយើងត្រូវតែឈរឲ្យមាំនៅលើដំណឹងល្អនៃឈើឆ្កាងនេះ 아까도 얘기했지만 우리 로마서 1장부터 11장까지 24주 동안 배웠는데 한번 들었으니까 배웠으니까 끝 아닙니다. អញ្ចឹងដូចយើងដូចបាននិយាយមុនហ្នឹងអញ្ចឹងពួកយើងបានរៀនគម្ពីររ៉ូមពីចំពុកទី1ដល់10ចំពុកទី11គឺពីមេរៀនទី1ដល់មេរៀនទី24យើងបានលឺម្ដងហើយយើងគាត់ថាអូវាចប់ហើយយើងអត់ចាំអាចរៀនទៀតអីមិនអាចអញ្ចឹងទេយើងត្រូវតែរៀនវាឡើងវិញ 우리가 복음 위에 우리 믿음을 잘 세워야 돼요. អញ្ចឹងយើងត្រូវតែឈរមកក្នុងជំនឿរបស់យើងនៅលើដំណឹងល្អ 그러려면 우리가 복음을 계속해서 반복해서 들어야 됩니다. អញ្ចឹងហើយយើងត្រូវតែស្ដាប់ដំណឹងល្អម្ដងហើយម្ដងទៀតស្ដាប់ដដែល 그래서 복음이 우리 생각에서 우리 행동에서 이렇게 자연스럽게 나타나도록 해야 됩니다. អញ្ចឹងយើងត្រូវតែធ្វើយ៉ាងណាឲ្យដំណឹងល្អហ្នឹងវាលេចចេញមកពីការគិតរបស់ពួកយើងពីការប្រព្រឹត្តរបស់ពួកយើងដោយស្វ័យប្រវត្តិ 우리가 죽을 때까지 복음을 믿음을 꼭 지켜야 돼요. អញ្ចឹងយើងត្រូវតែជឿលើដំណឹងល្អនៃក្តីជំនឿនៃដំណឹងល្អរហូតដល់ទីបញ្ចប់ 우리가 복음의 사람이 되어야 되고 또 복음을 지켜야 되고 복음을 전하는 사람이 되어야 됩니다. អញ្ចឹងយើងត្រូវតែខ្លាចជាមនុស្សនៃដំណឹងល្អយើងត្រូវតែការពារដំណឹងល្អនោះហើយយើងត្រូវតែផ្សព្វផ្សាយដំណឹងល្អនោះ 그래서 사도 바울은 영적인 아들 디모데에게 복음을 지키라고 했고 또 충성된 자에게 그것을 부탁하라고 얘기했죠. អញ្ចឹងលោកប៉ូលគាត់បានផ្ដាំផ្ញើកូនខាងបល្ល័ង្កវិញ្ញាណរបស់គាត់គឺលោកធីម៉ូថេឲ្យពួកគេឲ្យគាត់ស្មោះត្រង់នៅក្នុងដំណឹងល្អហើយឲ្យគាត់នឹងចេះយកដំណឹងល្អនឹងទៅផ្ញើនឹងអ្នកដែលស្មោះត្រង់ដែរ 사랑하는 여러분, 이 세상을 변화시킬 수 있는 것은 오직 복음밖에 없습니다. បងប្អូនទាំងអស់គ្នាឲ្យរបស់ដែលអាចផ្លាស់ប្ដូរពិភពលោកនេះបានគឺមានតែដំណឹងល្អមួយគត់ 어떤 뭐 칼로 무력으로 변화시킬 수 없고요. យើងមិនអាចផ្លាស់ប្ដូរអ្វីដោយដាវឬមួយក៏ដោយអាវុធណាឡើយ 뭐 돈으로 변화시킬 수 없습니다. ហើយយើងក៏មិនអាចផ្លាស់ប្ដូរដោយលុយដែរ 이 예수 그리스도의 십자가, 사랑, 복음이 사람을 바꾸고 그 사회를 변화시킵니다. គឺមានតែដំណឹងល្អនៃឈើឆ្កាងក្តីស្រឡាញ់របស់ព្រះយេស៊ូវប៉ុណ្ណោះទើបអាចផ្លាស់ប្ដូរពិភពលោកនេះបាន 바울이 로마서를 쓸 당시에 로마는 동성애와 온갖 죄악이 굉장히 심했었습니다.
នៅពេលនៅក្នុងសម័យកាលដែលលោកពោលបានសរសេរគម្ពីររ៉ូមនេះសរសេរសម្បត្តិរ៉ូមនេះគឺនៅពេលហ្នឹងគឺនៅក្នុងសម័យហ្នឹងនៅប្រទេសរ៉ូមគឺពោរពេញដោយការស្រឡាញ់ភេទដូចគ្នាហើយក៏ពោរពេញដោយសេចក្តីអាក្រក់ជាច្រើន 그런데 이 복음이 로마에 전해지고 또 많은 사람들이 복음을 듣고 하나님께로 돌아오니까 이 로마가 사회가 바뀐 거예요. ក៏ប៉ុន្តែនៅពេលដែលលោកពោលគាត់ផ្សព្វផ្សាយដំណឹងល្អនេះទៅកាន់ប្រទេសរ៉ូមពេលហ្នឹងមនុស្សជាច្រើនបានទទួលដំណឹងល្អហើយដំណឹងល្អនោះបានផ្លាស់ប្ដូរប្រទេសរ៉ូមទាំងមូល 로마 시대 초대교회 당시에 이 세계를 다스리는 사람은 바로 로마 황제였죠. ចឹងនៅក្នុងសម័យគេហៅសម័យក្រុមជំនុំបឋមសម័យគឺមានថាក្រុមជំនុំដែលកើតដំបូងនៅពេលហ្នឹងគឺស្ដេចរ៉ូមគឺជាអ្នកគ្រប់គ្រងប្រទេសរ៉ូម 그 당시 사람들은 이 로마 황제가 역사의 주인공이다 그렇게 생각을 했어요. នៅក្នុងសម័យនោះមនុស្សគ្រប់គ្នាគិតថាស្ដេចហ្នឹងគឺជាតួឯកនៅក្នុងប្រវត្តិសាស្ត្រ 그러나 아놀드 토인비라는 분이 말하기를 이 바울이 탄 배, 즉 바울이 배를 타고 로마로 갔잖아요. 이 바울이 탄 배는 유럽 문명이 실려 있었다라고 이야기를 했어요. ក៏ប៉ុន្តែមានលោកម្នាក់ដែលគាត់ឈ្មោះថាអាណូធឺថុយភីហ្នឹងគាត់បាននិយាយថាទូកដែលលោកពោលគាត់ជិះគឺទូកដែលលោកពោលជិះទៅប្រទេសរ៉ូមហ្នឹងគឺជាទូកដែលមានអរិយធម៌អឺរ៉ុប 즉 바울이 배를 타고 이제 로마로 갔는데 이 바울 한 사람으로 인해서 이 로마 역사 또 전 세계 역사가 바뀌었기 때문입니다. គាត់និយាយបែបហ្នឹងព្រោះអីព្រោះថាលោកពោលគាត់បានជិះទូកទៅប្រទេសរ៉ូមហើយលោកពោលតែម្នាក់ហ្នឹងឯងជាអ្នកផ្លាស់ប្ដូរប្រវត្តិសាស្ត្រនៅក្នុងសម័យកាលនោះ 사랑하는 여러분, 이 시대의 대안은 오직 복음밖에 없습니다. បងប្អូនជាទីស្រឡាញ់មានតែដំណឹងល្អមួយគត់នៅក្នុង 예수 그리스도 외에는 다른 길이 방법이 없습니다. គឺគ្មានផ្លូវណាឬមួយក៏យុទ្ធសាស្ត្រណាផ្សេងទៀតក្រៅពីព្រះយេស៊ូវក្នុងការផ្លាស់ប្ដូរក្នុងការទប់ទល់ជាមួយនឹងសម័យកាលនេះទេ 네, 복음은 처음부터 끝까지 예수님만 믿게 하는 것입니다. គឺដំណឹងល្អធ្វើឲ្យយើងជឿព្រះយេស៊ូវតាំងពីដើមរហូតដល់ចប់ 우리가 이 복음을 잘 믿어야 돼요. អញ្ចឹងហើយយើងត្រូវតែជឿដំណឹងល្អនេះឲ្យបានល្អ 우리가 복음을 아는 것으로 끝나지 말고 복음으로 자신을 충만케 하고 또 복음으로 교회의 체질을 또 새롭게 형성해 가야 합니다. អញ្ចឹងយើងមិនត្រូវគ្រាន់តែដឹងទេគ្រាន់តែស្គាល់ពីដំណឹងល្អហ្នឹងទេក៏ប៉ុន្តែយើងត្រូវតែយកដំណឹងល្អហ្នឹងមកបង្កើតខ្លួនឯងមកវឹកហាត់ខ្លួនឯងហើយមកធ្វើឲ្យយើងខ្លះជាអវយវៈថ្មីមួយនៃក្រុមជំនុំ 네, 그리스도 외에 다른 것들이 내 안에 또 교회 안에 들어올 때 그것을 딱 막을 수 있는 방법은 오직 복음밖에 없습니다. នៅពេលដែលមានរបស់អ្វីផ្សេងទៀតក្រៅពីព្រះគ្រីស្ទចូលមកក្នុងជីវិតរបស់ពួកយើងចូលមកក្នុងពួកយើងមកជួបបាយដែលយើងអាចកាត់ផ្ដាច់វាចេញនិងបំផ្លាញវាគឺមានតែដំណឹងល្អប៉ុណ្ណោះ 사랑하는 여러분, 저 여러분이 이 그리스도의 복음을 듣고 지키고 또 전해야 합니다. បងប្អូនជាទីស្រឡាញ់ហើយទាំងខ្ញុំអរគុណពួកយើងស្ដាប់ត្រូវតែការពីដំណឹងល្អនេះហើយចែកចាយដំណឹងល្អនេះ 우리 사랑하는 가족들에게 친구들에게 오직 예수 그리스도만이 구원자이다라는 소식을 전해야 됩니다. គឺយើងត្រូវតែចែកចាយទៅ5បងប្អូនជាទីស្រឡាញ់មិត្តភក្តិជាទីស្រឡាញ់របស់យើងថាមានតែព្រះយេស៊ូវតែមួយអង្គគត់គឺជាព្រះសង្គ្រោះ 오직 예수님만이 우리 인생의 참 기쁨이고 만족이고 살아갈 이유이고 문제의 해답입니다. 이 소식을 전해야 합니다. គឺយើងត្រូវសរសើរដំណឹងល្អដែលប្រាប់ថាមានតែព្រះគ្រីស្ទមួយអង្គគត់ដែលជាក្តីអំណរពិតប្រាកដក្នុងជីវិតរបស់ពួកយើងដែលជាសេចក្តីស្កប់ស្កល់ដែលជាមូលហេតុឲ្យយើងរស់ហើយក៏ជាដំណោះស្រាយនៃជីវិតនៃបញ្ហាក្នុងជីវិតរបស់យើងដែរ 오직 예수님만이 우리의 소망이죠. មានតែព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះដែលជាក្តីសង្ឃឹមរបស់ពួកយើង 이것이 바로 복음입니다. ទាំងនេះឯងគឺជាដំណឹងល្អ 자, 우리 다 같이 마지막 말씀 읽고 마치겠습니다. យើងអានខគម្ពីរចុងក្រោយគេទាំងអស់គ្នាមួយហើយយើងនឹងបញ្ចប់មេរៀនរបស់យើងថ្ងៃនេះខទី27យើងអាន1 2 3ដល់ព្រះមួយពីអង្គដែលប្រកបដោយប្រាជ្ញាតាមរយៈព្រះយេស៊ូវដំណើរសេរីដល់ព្រះអង្គត아멘. 네. 기도하겠습니다. នឹងអធិដ្ឋាន 하나님 그동안 24주 동안 약 6개월 동안 우리 로마서를 배울 수 있도록 은혜를 주셔서 감사합니다.
ព្រះជាម្ចាស់អរគុណទ្រង់ដែលរយៈពេល24សប្តាហ៍ប្រហែលជា6ខែបានទ្រង់បានប្រទានព្រះពរឲ្យពួកយើងបានរៀនព្រះគម្ពីររ៉ូម 우리가 코로나로 인해서 함께 예배하기에 어려운 부분들도 많이 있었지만 ដោយសារតែបញ្ហាកូវីដ -19 ពួកយើងមិនបានជួបជុំគ្នាក្នុងការថ្វាយបង្គំយើងមានបញ្ហាច្រើនមែន 우리가 이렇게 온라인으로 성경을 배울 수 있는 기회를 주셔서 감사합니다. ប៉ុន្តែអរគុណទ្រង់ដែលផ្ដល់ឱកាសឲ្យពួកយើងអាចរៀនតាមអនឡាញដូចនេះបាន 하나님 사도 바울이 말한 것처럼 우리도 유대인들처럼 복음을 잃어버리지 않게 해주시고 ពេលណាដូចជាលោកពូលបាននិយាយសូមបងបានជួយឲ្យពួកយើងកុំឲ្យពួកយើងបាត់បង់ដំណឹងល្អនោះឡើយ 우리가 인간적인 열심이나 노력 또 종교 행위를 자랑하지 않게 하옵소서. សូមជួយឲ្យពួកយើងកុំឲ្យពួកយើងឆ្មាំងឆ្មៃនៅក្នុងការខំប្រឹងប្រែងបែបជាមនុស្សរបស់ពួកយើងឬមួយក៏ការទង្វើនៅបែបសាសនារបស់ពួកយើងនោះឡើយ 하나님 우리로 하여금 예수님만 더 잘 알고 더 잘 믿게 하여 주옵소서. ព្រះចាសូមជួយឲ្យពួកយើងរឹតតែស្គាល់ព្រះយេស៊ូវបន្ថែមទៀតរឹតតែជឿព្រះអង្គបន្ថែមទៀត 우리로 하여금 예수님만 바라보게 하시고 예수님만을 자랑하게 하옵소서. សូមជួយឲ្យពួកយើងសម្លឹងមើលតែព្រះយេស៊ូវមួយអង្គហើយឲ្យពួកយើងបានសរសើរដំណើរតែត្រង់តែមួយអង្គប៉ុណ្ណោះ 하나님 우리로 하여금 날마다 성령과 동행하게 하여 주시고 ព្រះចាព្រះជាម្ចាស់សូមព្រះអង្គជួយឲ្យពួកយើងបានរួមដំណើរជាមួយព្រះវិញ្ញាណបរិសុទ្ធជារៀងរាល់ថ្ងៃ 성령의 열매를 맺는 우리들이 되게 하옵소서. សូមជួយឲ្យពួកយើងបានបង្កើតផលផ្លែខាងព្រលឹងវិញ្ញាណជាវិញ្ញាណទាំងអស់គ្នា 우리가 앞으로도 계속해서 성경을 읽고 성경을 공부하게 하시고 សូមព្រះអង្គបន្តជួយពួកយើងឲ្យពួកយើងនៅបន្តអានព្រះគម្ពីរហើយនឹងរៀនព្រះគម្ពីររហូត 우리가 체계적으로 성경을 하나님을 또 복음을 잘 배우게 하옵소서. សូមជួយឲ្យពួកយើងបានរៀនពីព្រះយេស៊ូវរៀនពីដំណឹងល្អឲ្យបានលម្អិតបន្ថែមទៀត 그러므로 우리의 믿음이 날마다 자라게 하게 해 주시고 ហើយសូមជួយឲ្យពួកយើងបានជំនឿរបស់ពួកយើងបានរីកចម្រើនជារៀងរាល់ថ្ងៃតាមរយៈការទាំងអស់នោះ 믿음이 굳건해져서 주님을 떠나지 않게 하옵소서. សូមឲ្យជំនឿរបស់ពួកយើងបានរឹងមាំកុំឲ្យពួកយើងបានចាក់ឆ្ងាយពីព្រះអង្គនោះឡើយ 감사드리며 예수님의 이름으로 기도합니다. អរព្រះគុណទ្រង់គណៈអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ អាមែន 아멘. មើលបងសុំទឹកកតុបទឹកទៅ 감사합니다. អូច្រឡំបើកសំឡេងច្រឡំបើកសំឡេង